មុខរបរត្រឹមត្រូវមិននាំគ្នាធ្វើទេបែរជានាំគ្នាធាក់ម៉ូតូផ្ដួលហើយវាប្លន់ម៉ូតូយកតែម្ដងស្លាក ក្នុងពេលប្រទេសយើងកំពុងមានសន្តិភាពពេញលេញនិងកំពុងមានការអភិវឌ្ឍយ៉ាងឆាប់រហ័សនោះប្រជាពលរដ្ឋអាចស្វែងរកការងារធ្វើដើម្បីចិញ្ចឹមជីវិតតាមសមត្ថភាពនិងលទ្ធភាពរៀងៗខ្លួនប៉ុន្តែខុសប្លែកអ្វីតែយុវជនមួយក្រុមនេះបែរជានាំគ្នាប្រមូលផ្ដុំជាបកពួកចេញប្លន់ម៉ូតូអ្នកដតីយ៉ាងសាហាវដោយនាំគ្នាធាក់ម៉ូតូឲ្យដួលរួចវាយប្លន់យកតែម្ដងទោះបីជាយ៉ាងណាពេលនេះក្រុមចោរប្លន់ទាំង 5 នៅថ្ងៃទី ឈ្មោះសងសំណាងភេទប្រុសស្នាក់នៅភូមិបេតុងភូមិគៀនឃ្លាំងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញ Honda C125 ពណ៌ខ្មៅ ស៊េរី ឆ្នាំ 2020 ពាក់ស្លាកលេខ ភ្នំពេញ 1ID 62 61 ម៉ូតូម៉ាក Honda C125 ពណ៌ខ្មៅ ស៊េរី ឆ្នាំ 2021 ពាក់ស្លាកលេខ ភ្នំពេញ 1IZ 7296 ម៉ូតូម៉ាក Nick ពណ៌ស ស៊េរី ឆ្នាំ 2019 ពាក់ស្លាកលេខ ពោធិ៍សាត់ 1H 2662 សម្ភារៈបាត់បង់ ម៉ូតូម៉ាក Honda C125 ពណ៌ខ្មៅ ស៊េរី ឆ្នាំ 2020 ឡើង ស៊េរី ឆ្នាំ 2022 ពាក់ស្លាកលេខ កំពង់ធំ 1Q5705 ជារបស់ ជនរងគ្រោះបច្ចុប្បន្នជនសង្ស័យកំពុងខត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាដើម្បីកសាងសំណុំរឿងបញ្ជូនទៅអัยការអមសាលាដំបងរាជធានីភ្នំពេញចាត់ការបន្តតាមនីតិវិធីច្បាប់ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading.ចូលរៀននៅសាលារៀនក្រែមវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ 07438 438 439 សូមអរគុណ